نشست خبریتون برگزار خواهد شد. بله هفته آینده هم قراره دیگه یک نشست خبری بذاریم. برتینی تمنای نای پرتی ایران لو پایسیسکین قال ពី ថ្ងៃ សៅរ៍ បាន ផ្ដល់ បទ សម្ភាស តាម ទូរទស្សន៍ ជា លើក ដំបូង ចាប់ តាំង ពី ការ បង្កើត គណៈ រដ្ឋ មន្ត្រី មក ប្រធានាធិបតីលោកម៉ាស៊ូតប៉ាស៊ីស្គៀនបានស្បត់ចូលកាន់តំណែងកាលពីចុងខែមុនបន្ទាប់ពីឈ្នះការបោះឆ្នោតគណៈរដ្ឋមន្ត្រីថ្មីរបស់លោកត្រូវបានសភាអនុម័តរួមមានទាំងរដ្ឋមន្ត្រីការបរទេសម្នាក់ដែលបើកចំហសម្រាប់ការសន្ទនាជាមួយលោកខាងលិចព្រមទាំងមានសមាជិកជាស្ត្រីម្នាក់ទៀតផងជុំវិញបញ្ហាក្រៅប្រទេសលោកប៉ាស៊ីស្គៀននិយាយថាជើងឋិតនៅក្រោមការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរអឺរ៉ុបអាមេរិកនិងប្រទេសដែលធ្វើតាមអាមេរិកបានដាក់ទណ្ឌកម្មយើងពួកគេមិនធ្វើចំនួនជាមួយយើងហើយពួកគេបានបង្កើតបញ្ហាសម្រាប់យើងលោកបាននិយាយថាការវិនិយោគពីបរទេសគឺជារឿងចាំបាច់ដើម្បីសម្រេចបាននូវកំណើនសេដ្ឋកិច្ច 8% ដោយសង្កត់ធ្ងន់ថាសេដ្ឋកិច្ចមានទំនាក់ទំនងជាមួយបញ្ហាបរទេសលោកប៉ាស៊ីស្គៀនក៏បានរំលឹកឡើងវិញនៅការអំពាវនាវទៅលើក្រមនយោបាយផ្សេងៗគ្នាក្នុងប្រទេសអ៊ីរ៉ង់ឲ្យរួមរស់គ្នាវិញដើម្បីបំរើប្រជាជនតាមរបៀបដ៏ល្អបំផុតលោកបានមានប្រសាសន៍ដែលថារដ្ឋបាលរបស់លោកកំពុងធ្វើការលើកកម្ពស់សមភាពក្នុងវិស័យអប់រំនិងសុខាភិបាល។